តើអ្នកធ្លាប់មានអារម្មណ៍ថាជីវិតគ្មានភាពច្បាស់លាស់ដែរឬទេជាច្រើនជំនាន់ក្រោយជំនាន់អាដាមនិងអេវ៉ាចំនួនប្រជាជនបានកើនឡើងនៅលើផែនដីព្រះជាម្ចាស់ចង់ឲ្យមនុស្សទៅពាសពេញផែនដីនិងត្រួតត្រាវាក៏ប៉ុន្តែពួកគេមិនខ្វល់ពីការណែនាំរបស់ទ្រង់ហើយចាប់ផ្ដើមសង់ទីក្រុងដ៏ធំមួយដែលមានប៉មដ៏ធំមួយដើម្បីឲ្យពួកគេមានឈ្មោះល្បីដូច្នេះព្រះជាម្ចាស់បានបំបែកភាសារបស់ពួកគេនិងឲ្យពួកគេបែកខ្ញែកទៅពាសពេញពិភពលោកទាំងមូលពួកគេខ្លាចទៅជាជាតិសាសន៍ច្រើនដែលនិយាយភាសាផ្សេងគ្នាហើយថ្វាយបង្គំព្រះផ្សេងគ្នាដោយសារតែការរឹងទទឹងរបស់ពួកគេព្រះបានប្រគល់ជាតិសាសន៍ទាំងនេះទៅក្នុងដៃអារក្សដែលបះបោរដែលបានបន្តធ្វើអាក្រក់ក្នុងចំណោមពួកគេហើយព្រះជាម្ចាស់បានសម្រេចព្រះハរតីបង្កើតជាតិសាសន៍ដ៏ពិសេសមួយដែលទ្រង់នឹងគ្រប់គ្រងដោយសេចក្តីសុចរិតនិងសេចក្តីល្អតាមរយៈជាតិសាសន៍ពិសេសនេះទ្រង់នឹងបំផ្លាញអំពើអាក្រក់និងនាំសេចក្តីសង្ឃឹមទៅកាន់ជាតិសាសន៍ផ្សេងទៀតទាំងអស់ក្នុងពិភពលោកព្រះជាម្ចាស់ជ្រើសរើសបុរសម្នាក់ឈ្មោះអាប់រ៉ាហាំហើយមានព្រះបន្ទូលថាចូលចេញពីស្រុករបស់អ្នកទៅទឹកដីដែលយើងនឹងបង្ហាញអ្នកយើងនឹងឲ្យប្រជាជាតិដ៏ធំកើតចេញពីអ្នកហើយគ្រួសារទាំងអស់នៅលើផែនដីនឹងបានទទួលពរអាប់រ៉ាហាំនិងប្រពន្ធគាត់សារ៉ាចាស់ណាស់ហើយគ្មានកូនដោយសារសារ៉ាជាស្ត្រីអាប់រ៉ាហាំទុកចិត្តព្រះនិងដើរតាមទ្រង់ទៅទឹកដីថ្មីមានឈ្មោះថាកាណានតែច្រើនឆ្នាំក្រោយមកអាប់រ៉ាហាំនៅតែគ្មានកូនដូច្នេះព្រះមានបន្ទូលសន្យាថាអ្នកនឹងមានកូនកើតចេញពីអ្នកពូជពងអ្នកនឹងមានចំនួនច្រើនដូចផ្កាយនៅលើមេឃអាប់រ៉ាហាំទុកចិត្តព្រះសាជាថ្មីដូច្នេះព្រះបានរាប់គាត់ជាសុចរិតតែសារ៉ាមិនរងចាំការមានកូនយូរទៀតទេហើយប្រាប់អាប់រ៉ាហាំឲ្យយកស្ត្រីបម្រើគាត់ជាប្រពន្ធដើម្បីមានកូនអាប់រ៉ាហាំយល់ព្រមយកអ្នកបម្រើនោះជាប្រពន្ធហើយពួកគេក៏មានកូនប្រុសមួយការនេះគ្មានអ្វីប្រសើរឡើយតែនាំឲ្យមានទុក្ខលំបាកទៅវិញដោយសារ៉ានិងស្ត្រីអ្នកបម្រើក្លាយជាសត្រូវនឹងគ្នាថ្ងៃមួយព្រះជាម្ចាស់មកជួបលោកអាប់រ៉ាហាំដែលកំពុងអង្គុយនៅមាត់ទ្វារជំរំតង់ទ្រង់មានបន្ទូលនឹងអាប់រ៉ាហាំថាយើងនឹងមកជួបអ្នកពេលនេះក្នុងឆ្នាំក្រោយហើយអ្នកនិងសារ៉ានឹងមានកូនប្រុសមួយសារ៉ាលួចស្ដាប់ឮហើយសើចនឹងនិយាយថាក្រោយពេលខ្ញុំខ្សោយកម្លាំងនិងប្តីខ្ញុំចាស់ហើយតើខ្ញុំនឹងមានកូនឬព្រះជាម្ចាស់សួរអាប់រ៉ាហាំថាហេតុអ្វីបានជាសារ៉ាសើចនិងសង្ស័យចំពោះព្រះបន្ទូលសន្យារបស់ទ្រង់ព្រះជាម្ចាស់សួរថាតើមានអ្វីដែលពិបាកពេកសម្រាប់យើងឬនៅឆ្នាំក្រោយពេលសារ៉ាអាយុ90ឆ្នាំហើយអាប់រ៉ាហាំអាយុ100ឆ្នាំការអស្ចារ្យកើតឡើងហើយព្រះបន្ទូលសន្យាបានក្លាយជាការពិតសារ៉ានិងអាប់រ៉ាហាំមានកូនប្រុសមួយជាមួយគ្នាពួកគេឲ្យឈ្មោះគាត់ថាអ៊ីសាមានន័យថាសំណើចដោយសារសារ៉ាបាននិយាយថាព្រះជាម្ចាស់ធ្វើឲ្យខ្ញុំអស់សំណើចតើផែនការរបស់ព្រះដើម្បីប្រទានពរគ្រួសារទាំងអស់នៅលើផែនដីបង្ហាញពីអត្តចរិតរបស់ទ្រង់យ៉ាងដូចម្តេច